អំពីក្រសួងមហាផ្ទៃបានមានប្រសាសន៍នៅថ្ងៃទី9ខែមិថុនាថាការបង្ក្រាបនេះធ្វើឡើងស្របគ្នានឹងទិសដៅ3កន្លែងគឺនៅក្រុងភ្នំពេញនៅខេត្តប្រសិទ្ធអនុនិងនៅក្រុងបាវិតជាប់ព្រំដែនវៀតណាមនិងនៅក្នុងខេត្តស្វាយរៀងក្រមនគរបាលបានចាប់ជនល្មើសជនជាតិបរទេសសរុបចំនួន180នាក់ក្នុងនោះគឺមាននារី49នាក់ជនល្មើសទាំងអស់នោះជាជនជាតិចិនដីគោកហើយលើកលែងតែម្នាក់ដែលជាជនជាតិវៀតណាមលោកបានបន្តថាការល្មើសដោយបង្កអសន្តិសុខនៅក្នុងប្រទេសកម្ពុជានិងនៅក្នុងប្រទេសចិនដូចជាពួកគេបានចាប់ចម្រិតទារប្រាក់ជនជាតិចិនរកស៊ីនៅក្នុងស្រុកខ្មែររួចហើយអ៊ីមែលឬក៏ទូរស័ព្ទគម្រាមបងប្អូនប្រពន្ធកូននិងក្រុមគ្រួសារជនរងគ្រោះទាំងអស់នោះឲ្យយកប្រាក់មកលួសប្រភពដដែលបានឲ្យដឹងថាបច្ចុប្បន្នជនល្មើសទាំងនោះបានជាប់ឃុំខ្លួននៅក្នុងស្នងការដ្ឋាននគរបាលជាតិនាយរដ្ឋធានីភ្នំពេញនិងនៅទីរួមខេត្តទាំង3ដើម្បីសួរចម្លើយនិងត្រូវបញ្ជូនទៅកាត់ទោសនៅក្នុងប្រទេសចិនវិញតាមយន្តហោះពិសេសដែលនៅខាងមុខនេះគឺនឹងមានការរៀបចំតាក់ទងទៅនឹងការបង្ក្រាបក្រុមម៉ាហ្វៀចិននៅក្នុងទ្រង់ទ្រីនេះធ្វើឲ្យគណៈបកសំរងស៊ីដែលជានិច្ចកាលតែងរិះគន់ដល់រដ្ឋាភិបាលនោះនៅពេលនេះបានកោតសរសើរនៅស្នាដៃនៃការបង្ក្រាបក្រុមម៉ាហ្វៀនេះបានអះអាងថាការបង្ក្រាបនេះធ្វើឲ្យវិនិយោគិនបរទេសដែលកំពុងវិនិយោគនៅក្នុងស្រុកខ្មែរមានការកក់ក្តៅនឹងមានទំនុកចិត្តយ៉ាងខ្លាំងចំពោះសន្តិសុខផ្ទាល់របស់ខ្លួនគេនឹងធ្វើឲ្យគេមានការបន្តរកស៊ីនៅប្រទេសកម្ពុជាដោយសុវត្ថិភាពនិងដែលរួមចំណែកបង្កើតសេដ្ឋកិច្ចនៅប្រទេសកម្ពុជាឲ្យមានការចម្រើនទៅមុខទៀតបាទបន្ទាប់ទៅនេះខ្ញុំបាទសូមនឹងជូនពរនីតិកំណាបទៅជូនអ្នកស្រីផាណាបាទប៉ុន្តែមុននឹងពេលនេះខ្ញុំបាទសូមជូនព័ត៌មានដល់បងប្អូនឲ្យបានជៀបដំណឹងអំពី sponsor របស់ក្រុមទូរទស្សន៍វូកាយើងខ្ញុំដែលមានលោក Louis Haskell ដែលលោកជាអ្នកគ្រប់គ្រងយ៉ាងធំនៅក្នុងកម្មវិធីសម្លេងខ្មែរអាមេរិកនេះហើយនឹងលោក Louis Pin ដែលលោកក៏ជាអ្នកគ្រប់គ្រងនៅក្នុងកម្មវិធីនេះដែរហើយលោកក៏មានការដឹកនាំអង្គពីប្រទេសខ្មែរមកក្នុងប្រទេសកម្មសារអាមេរិកនេះបាទនៅក្នុងពេលនេះខ្ញុំបាទសូមជូននីតិនេះទៅអ្នកគ្រូផាណាដើម្បីឲ្យអ្នកគ្រូបានសូត្រកំណាប៉ុន្តែមុនពេលដែលអ្នកគ្រូដល់នីតិរបស់អ្នកគ្រូខ្ញុំបាទសូមឲ្យមានអស់លោកលោកស្រីទស្សនានៅនីតិកំសាន្តបន្តិចសិនបាទសូមអរគុណនឹងសូមជួយគ្នាបន្តិចទៀតបាទសូមជម្រាបថាលោកល្វីពិនដែលលោកជាអ្នកគ្រប់គ្រងនៅក្នុងកម្មវិធីដ៏ធំនេះគឺលោកបាននាំយកទៅអង្គការកោពីខ្លួនខ្ញុំមកទៅស្រុកខ្មែរហើយចេះតែចង់ទៅទៀតសប្បាយជួបញាតិចែកលុយប្រងព្រៀតញាតិចូលចិត្តណាស់សន្សំอยู่ហើយទៅដល់ស្រុកខ្មែរចាយដូចសំពោណាស់ផ្លាស់ដៃធំក្រាស់ខ្សែកធំណាស់មេញចាស់ក៏គ្រប់គ្នាតែតល់មកវិញមានប្រាំងពោពេញគេបញ្ជូស៊ីអស់ពួរឲ្យស្រណោះពេលឡើងយន្តហោះសល់តែស្បែកជើងផ្ទាត់ដើរលេងចូលបាររំរែកទឹកស៊ីស្រីអូនបងប្រពន្ធខំកោងខ្នងមិនហ៊ានចាយវាយផងបងបើមិននាងស៊ីសុខទិញម៉ូតូឲ្យស្រីខោប្រពន្ធខំភ័យសម្រស់ស្រីមិនខ្ជិលងប់ទៅតែម្ដងបងឈប់តែដល់ពេលត្រឡប់សុំពីទៅម្ដងទៀតអស់លុយពីខ្លួនហើយកុំវិសាគ្មានស្បើយរត់ទឹកជ័យគេទៀតលៃលោកឆ្ល
กเฉียดลุยประปุ่นหญ้าเหยียดชวนกาดองจายสันจาตนาม่องนาเกหาคาโลกโลสิยีก็ปุกดอกตลาปอมปุกทางเชยันได้ยิ่งกับชนสีพักกะหายใจเวียกยักเชยแต่มันเล็กยุ่งเพื่อปอนโชลมามวยปอนออยโอนมวยปอนโชลปอนแต่ดับเตទៅទៀតសបាយទាល់តែគាត់ស្ងៀមលែងបានចូលទៅធ្វើការទោះបីខំតវ៉ាគេមិនព្រមឯណាត្រូវតែរកការថ្មីនៅស្រុកខ្មែរគេហៅលោកនៅស្រុកគេញើសជោគលោកនេះខំខ្លាំងណាស់ប្រលឹមចេញពីផ្ទះប្រលុកចូលវិញឆ្លាក់ប្រពន្ធចេញម្ដងទៅបានជួបកូនទោះបីកូនប្អូនឬមួយកូនបងចង់ទៅលេងស្រុកម្ដងតែវិញញាមកន្លងម្ដងហើយម្ដងទៀតអូម៉ែប្រពន្ធហើយបងដឹងថាកុំហើយតែវាចេះតែនឹកញៀតគេមិនចង់ឲ្យបងឃ្លាតគេសរសើរថាបងស្អាតហើយថាបងសាច់ជ្រូកស្រួលកាប់ណាស់ Hey, what's the restaurant? What's this place called? Lips Bow? Lips Bow. Lips Bow. Just outside of Phnom Penh, right? Yeah. Or is it still Phnom Penh? Smile, ơi, cộng đồng, one snack. He asked for a bowl. I want a bowl. Put it in a bowl. Easier for me to eat. A big bowl. ខ្ញុំផានាកឹមសូមស្វាគមន៍ដល់លោកនិងលោកស្រីព្រមទាំងប្រិយមិត្តទាំងអស់ជាថ្មីម្ដងទៀតជាបឋមនេះខ្ញុំសូមជូនបុណ្យខួប100ថ្ងៃអំពីអបាសកប៉ងជៀមដែលកើតនៅឆ្នាំ1934ហើយបានទទួលអនិច្ចកម្មនៅឆ្នាំ2011យើងខ្ញុំទាំងអស់គ្នាដូចមានរាយនាមខាងក្រោមនេះអ្នកស្រីសុកាប៉ងនិងស្វាមីលោកសុខុមប៉ងនិងភរិយាអ្នកស្រីចម្ប៉ាប៉ងនិងស្វាមីលោកចម្ប៉ីប៉ងព្រមទាំងចៅប្រុសចៅស្រីនិងញាតិមិត្តទាំងអស់សូមគោរពអញ្ជើញអស់លោកលោកស្រីមេត្តាចូលរួមក្នុងពិធីបុណ្យ100ថ្ងៃរបស់អបាសកប៉ងជៀមដែលត្រូវជាឪពុកយើងខ្ញុំដែលបានទទួលអនិច្ចកម្មកាលពីថ្ងៃទី18មីនាឆ្នាំ2011ដោយរោគាភិធីកម្មក្នុងជួនអាយុ77ឆ្នាំកម្មពិធីបុណ្យប្ររព្ធនៅថ្ងៃអាទិត្យទី19ខែមិថុនាឆ្នាំ2011ត្រូវនឹងថ្ងៃ Father's Day Sunday June 19 2011ពេលព្រឹកម៉ោង8កន្លះដល់ម៉ោង10ជួបជុំញាតិមិត្តចូលរួមពិធីបុណ្យម៉ោង11សុំទោសម៉ោង10ដល់ម៉ោង11សោតមន្តនមស្ការព្រះរតនត្រ័យសមាទានសិលរាប់បាតបាំងស្កូលវេផត
ប្រគេនព្រះសង្ឃដល់ម៉ោង12ថ្ងៃជាកិច្ចបង្ហើយបុណ្យទីកន្លែងបុណ្យនៅវត្តត្រៃរតនារាមហៅវត្តចាស់ជន់លើដែលមានអាសយដ្ឋានលេខ100លេខ2125 Quinkley Avenue North Chamford ដំណឹងបុណ្យ100ថ្ងៃនេះចាត់ទុកជាសេចក្តីអញ្ជើញដល់ញាតិមិត្តជិតឆ្ងាយសូមមេត្តាចូលមករួមចូលរួមឲ្យបានច្រើនកុសលដើម្បីឧទ្ទិសកុសលនិងទទួលមគ្គផលអានិសង្សដោយសទ្ធាជ្រះថ្លាសូមតេតងតាមរយៈទូរស័ព្ទវត្តលេខ9782562709និងលេខ9782562587បន្តមកតេតងនឹងលោកចម្ប៉ាប៉ងដែលមានទូរស័ព្ទលេខ9783376444លេខទី2គឺចម្ប៉ាចំបៃប៉ងលេខ9787611385លេខទី3គឺលោកសុខុមប៉ងទូរស័ព្ទលេខ9784619615លេខទី4គឺអ្នកស្រីសុខាប៉ងលេខ7895355457សូមអរគុណបន្តមកខ្ញុំនឹងសូត្រកំណាព្យមួយវគ្គបន្តទៀតដែលខ្ញុំដកស្រង់ពីសភើច្បាប់ស្រីដែលនិពន្ធដោយបណ្ឌិតមឿនម៉ៃហើយដែលខ្ញុំនឹងសូត្រជាបទបញ្ចងលីលាដែលមានអត្ថន័យដូចតទៅនេះជរងរៀនយកច្បាប់ស្រីឲ្យកោនខ្លាចប្តីកំដែងក្រឡាធ្វើវត្តប្រតបត្តិសោតណាឲ្យនាងរាសាភ្នក់ភ្លើងទាំង3ឲ្យកាត់ឲ្យគង់ប្រក្តីសពថ្ងៃកំបីភ្លេចភ្លំឲ្យឆាញ់ក្រែងរៀលដូចដាល់ព្រៀប្រែងកើតក្តៅរលៃរលាយអងអងភ្លើងក្រៅកំណំទៅក្នុងឲ្យឆាញ់បំភ្លុងរីភ្លំបងកាត់ភ្លើងក្នុងមិនប្រុងប្រយ័ត្ននាំមកបង្កាត់ឲ្យឆាញ់ឯក្រៅអត់អាលបណ្ដាលឲ្យក្តៅដាល់ដល់កូនចៅអាសោញអាប់ប្រៃឲ្យនាងខំប្រឹងស្មារតីមើភ្លើងទាំង3រក្សាឲ្យគង់ភ្លើងនោះឲ្យគុណពំលងនឹងឲ្យអូដងអូដំកន់ឡងកើនយងរបងត្រផងបរបោអិតម៉ងប្រសើរក្តាត់ណាភ្លើងមួយឲ្យនាងរាសាគឺគុណមេដាបៃដាស្ងួនក្រងឲ្យនាងធ្វើដោយកន្លងប្រតបត្តិកុំឆ្គងនឹងម្ដាយឪពុកឲ្យខំថែទាំញែកញុកចំណីចំណុកចំណងអាត្មាកុំឃ្លានទុកឆីឡើយណាឈ្ងុយឆ្ងាញ់ពិសាជួនជាប្រកដីពីពេជ្រការកិច្ចវៃវៃអត់អោនកំបីឲ្យអង្គចិន្តាភ្លើងមួយកំដែងក្រឡាគឺប្តីអាត្មាថិទេរួមរាំងឲ្យនាងប្រតបត្តិជឿជាក់កុំធ្វើឲ្យអង្គឲ្យអន់ចិត្តប្តីអត់អោនខ្លាចខ្លួនជាស្រីកុំឲ្យស្រដីទុកគេជាស្មើទួងកើតហេតុភេទសារពើពីពុំប្រសើរចិនចឹងចាំស្ដាប់ទួងប្តីស្រដីពុំកប់ពុំគួឲ្យប្រាប់ឲ្យបានដឹងដល់ម្ដាយកើតខឹងរែងរឹងខ្ចោកចាយឬពីងពីម្ដាយសັບសៀវប្រាប់ប្តីមិនសានបែកបានពីបីកាជាសំដីសួរចង់សួរឡើងពុំស្ងាត់ស្ងៀមមត់ចោចាងចោចេកនំឡើងចោចាងមិនបាត់តតាំងពីខ្លាំងមិនស្ងាត់មិនស្ងៀមឲ្យបាត់
ឲ្យបានទីសុកជួចេកស្ទើបែកទាំងស្រុកមិនមានហៅសុកយូរលងឡើយនៃសំតោកោឲ្យសំគ្រប់លាញ៉ាំលកចេកអត់ទេ